តាមពិតចិត្តយើងក្នុងវាមិនចឹងទេចិត្តយើងយើង slow បូតយើងល្អធម្មតាហ្នឹងគាត់ល្អជាងក្មេងផ្សេងផងប៉ុន្តែអាភាពខាងក្រៅរបស់គាត់គឺគេមិនចូលចិត្តឃើញសក់គាត់ឃើញសាក់ឃើញកង្វល់ហ្នឹងគេអត់ចូលចិត្តគេអត់ចូលចិត្តគេគេទៅគេជន់បលិចថែមមកអាហ្នឹងរឿងចាស់ចាស់រឿងមនុស្សយើងគឺចឹងតែខ្ញុំចឹងក៏លេចឃើញឆាច់ចឹងឃើញសក់ឯងឃើញសាក់ឯងនៅលើខ្លួនឃើញកង្វល់ឯងហ្នឹងខ្ជិលខ្ជិលខ្ជិលឲ្យទៅណាទៅណីទៅអាសងគេទៅមកទៅតាមដំណើរទៅប៉ះគ្នាជាមួយអាក្មេងហ្នឹងហើយអាក្មេងមើលមើលសក់វាមើលសក់វាទម្លាក់សក់ចេះហើយវាវាវាចោះកវល់ចោះអីប៉ុន្តែខ្ញុំដឹងដល់មានសាក់អត់ទេហើយមិញឯងមិញហ្នឹងឯងជ្រែអញឯងចាក់ចេះចាក់ចេះគាត់និយាយឯងចាក់អញឯងទៅចេះទៅចេះឯងសាហាវណាស់ហ្នឹងអញតើឯងតន់ហ្នឹងអញអញចេះដកសោទុកអញមនុស្សល្អមិនក៏ដោយជាក្មេងល្អមិនក៏ដោយប៉ុន្តែអាតែស្បកក្រៅហ្នឹងខាងក្រៅហ្នឹងមិនល្អគេមើលមួយផ្លែគេគិតហើយគេគិតថាចរាចរណ៍យើងវាច្រើនពេកលក្ខណៈថាចុកកាមកបកមកពីក្មេងស្ទាវបកមកពីក្មេងស្ទាវវាផឹកវាស៊ីអូវាវាអត់មានរបៀបមានរបបទេវាផឹកវាស៊ីហើយវាម៉ូតូវាបើកជ្រែជួនកាលវាទៅប៉ះពៀអានេះអានោះហ្នឹងទៅបុកអាគ្នាអត់ដឹងអីណោះបុកអាគ្នានៅដើរឬក៏ជិះកង់ឬអាគ្នានៅអែបខាងម៉ូតូអញ្ចឹងអែបខាងទៅបុកគ្នាអាហ្នឹងក្មេងស្ទាវមួយច្រកប៉ុន្តែមួយច្រកទៀតខ្ញុំសង្ឃើញចាស់ស្ទាវចាស់ស្ទាវអញ្ចឹងដែរទូកាផឹកដើរផឹកក្បាលឡើងកាចាស់កាចាស់ហើយហ្នឹងមិនមិនមិនក្មេងទេឡើងកាចាស់កាចាស់ហើយទៅដើរផឹកផឹកស៊ីយប់ចេញមកពាក់កណ្ដាលទ្រីតអញ្ចឹងចេញមកបុកគេបុកឯងហ្នឹងទៅអាចាស់ចាស់ស្ទាវដូចដូចអត់សូវសមត្ថកិច្ចដូចមិនសូវចុះប្រក្រាបទេខ្ញុំខ្ញុំឆ្ងល់កន្លែងហ្នឹងដូចចង់សោចដែរតែបើក្មេងស្ទាវព័ត៌មានខ្លាំងអូវាដេញកាប់គ្នាវាដេញចាក់គ្នាជួនកាលវាផឹកស៊ីវាចេញមកដេញកាប់គ្នាគោលក្បីចឹងជួនកាលវាអត់ផឹកក៏វាដេញកាប់គ្នាដែរអាហ្នឹងក្មេងស្ទាវឃើញអញ្ញាអញ្ញាធ្វើគាត់ចុះប្រក្រាបចឹងណាចាស់ស្ទាវចាស់ណង់ចាស់ព្រើលដើរផឹកស៊ីដើរលេងយប់ដើរផឹកយប់កាចាស់កាចាស់ហើយហ្នឹងនៅដើរទៅណាក្រៅអូខេទៅអីផឹកស៊ីចេញឲ្យវិញស្វឹងស្វឹងបឹកបុកគេបុកឯងហ្នឹងទៅជួនកាលមិនផឹកឯងមិនស្វឹងទេប៉ុន្តែដើរដើរយប់នឹងដើរធ្វើអីគាត់ទេនឹងទៅណាទៅផ្ទះសំណាក់ទៅដេកជាមួយណាឯណីមួយស្រីញីគាត់ដៃគូគាត់នោះចេញមកវិញហ្នឹងទៅមកមីមកមើលមកហ្នឹងបុកគេបុកឯងចង្ងឹបចង្អល់ទីណាត់ទីណៃហ្នឹងទៅហើយបើគាត់ឡានហ្នឹងទៅតើមានសាក់សីផោះតាំងអីហ៊ានមកចេញមុខច្បាស់លាស់អានោះយើងចាប់កំហុសគាត់បានបើមើលមកអ្នកខ្លះអត់ហ៊ានទេអត់ហ៊ានចេញមកគាត់ដឹងគាត់ឃើញប៉ុន្តែមិនហ៊ានមិនហ៊ានចេញមកនិយាយអត់ហ៊ានមាត់ទេដូច្នេះអម្ចាស់ឡានគាត់នេះហើយគាត់មានប្រៀបជាងហើយតែក្នុងករណីខ្លះមានសាក់សីមានផោះតាងចេញមកឃើញដូចអាករណីមួយនោះមានសាក់សីមានអីចេញមកឃើញសាក់សីស្អីស្អាតទៀតណាវាស្អាតមកឈើនិយាយចុះនិយាយឡើងនិយាយចុះនិយាយឡើងលក្ខណៈថាគាត់មកមកជួយប្រាប់ជួយនិយាយអ្វីដែលគាត់ឃើញអញ្ចឹងណាខ្ញុំអត់ហ៊ានទេនិយាយតាមត្រង់អត់ហ៊ានទេខ្លាចដែរណាខ្លាចអូនិយាយញ៉ៃញ៉ៃឯងសាក់សីដឹងលឺស្អីឯងបើចេះដឹងអីរឿងអញឯងខ្លាចគ្រោះថ្នាក់ដោយសារគាត់ទៀតពិបាកទៀតបាក់គ្រោះថ្នាក់ដោយសារគាត់ថាចាស់ណង់ចាស់ស្ទាវចាស់ព្រើលហ្នឹងសមត្ថកិច្ចដូចគាត់មិនសូវចាប់អារម្មណ៍ទេគាត់ដឹងថាពួកហ្នឹងមានលុយគាត់គិតសមត្ថកិច្ចគាត់មិនសូវហ៊ានទេគាត់គាត់គិតថាពួកហ្នឹងមានលុយគាត់រឿងខ្លាចហើយរឿងញើតដែរញើតប្រក្រាបតែបើពួកអាក្មេងស្ទាវចោះកង្វល់លៀបពណ៌សក់មានបង្ហោះម៉ូតូហ្នឹងណាបង្ហោះម៉ូតូមានដៅសាមរ៉ៃដេញកាប់គ្នាចាក់សាក់អ្វីកង្វល់និយាយដល់ទៅពួកអាស៊ីវស៊ីវពួកអាជាងការស៊ីវស៊ីវសមត្ថកិច្ចចាប់ក្បួចវាយខ្នោះគក់ឲ្យឡើងធ្លាក់លាក់ដានដែរមានអីមានទុកទេគាត់អត់ទុកទេគាត់ឃើញគាត់ប្រក្រាបបានច្រើនសារសមត្ថកិច្ចប៉ុន្តែឲ្យវាអស់វាមិនអស់ទេប្រក្រាបកន្លែងនេះវាទៅផុសកន្លែងនោះក្រាបទៅនោះវាផ្ទុះកន្លែងនោះវាវាមានកន្លែងច្រើនណាកន្លែងត្រូវផ្ទុះក្រាបទៅក្នុងពេញស្ងាត់ទៅទៅណាតាមខេត្តម្ដងតាមខេត្តនេះហ្នឹងទៅស្ងាត់ទៅផ្ទុះឲ្យខេត្តនោះម្ដងលយលយសាហាវសាហាវអាមុនល្បីតាមខេត្តហ្នឹងទៅដល់ពេលហើយយូរស្អាមកល្បីក្នុងក្រុងហ្នឹងទៅឥឡូវនេះក្មេងស្ទាវប៉ុន្តែខ្ញុំអ្វីដែលខ្ញុំចង់អស់សំណោចគឺចាស់ស្ទាវចាស់ណង់ចាស់ព្រើលអត់សូវទេអញ្ញាធ្វើអត់សូវប្រក្រាបហើយពួកហ្នឹងមិនធម្មតាទេពួកចាស់អស់ហ្នឹងហើយដើរលេងផឹកស៊ីយប់ អូចូលការ៉ាអូខេទៅដើររើស្រីញីនោះចេញឲ្យវិញទាំងមមីមើលបុកបុកគេបុកឯងចេញមកឡើងអាលេឥឡូវអស់ចេញមកនិយាយមួយគ្នានឹងបានក៏ទុយទេហើយតើមានផោះតាំងសាក់សីច្បាស់នោះបាត់ឈ្នះបើថាមកមកអត់មានអ្នកឃើញមានដឹងលឺហ្នឹងដាក់សម្ពាធទៅអាគ្នានោះសម្ពាធទៅអាខាងគ្នាថាគ្នាជីខុសអាហ្នឹងខ្ញុំអស់សំណោចយើងនឹងមួយប៉ុន្តែអាសាច់រឿងខ្ញុំនិយាយខ្ញុំឃើញក្មេងស្រីម្នាក់គេចេញមកធ្វើសាក់សីធ្វើអីអូចំណាប់ចំនួនហើយស្រីស្អាតទៀតឃើញស្អាតទៀតណាសំខាន់ឃើញរៀងរើស្អាតសំរុំដែរហ្នឹងមកធ្វើសាក់សីមកធ្វើនេះឲ្យគេមកធ្វើឲ្យលក្ខណៈថាគាត់មកធ្វើសាក់សីមកប្រាប់មកបង្ហាញចេះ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 គាត់ថាលឿនណាស់គាត់ថាឃើញបើកលឿនណាស់ប៉ុន្តែសរសើរទឹកចិត្តគាត់គាត់ហ៊ានបើខ្ញុំអត់ហ៊ានទេមិនហ៊ានទេណាហ៊ានចាញ់ទៅធ្វើសាក់សីគេទេខ្លាចគ្រោះថ្នាក់គ្រោះថ្នាក់បាក់ដែរម៉ែឥឡូវកាច់កាច់ណាតាតានោះគាត់អាគាត់មានលុយតាតាបងបងនោះចាស់នងចាស់ព្រើលគាត់អាគាត់មានលុយមិនអីទេអាមានលុយប៉ុន្តែបើប៉ះគេអ្នកធំប៉ះគេកូនគេអ្នកធំគ្រោះថ្នាក់របស់គេដែរឥឡូវហ្នឹងប៉ះកូនគេអ្នកធំកូនគេអ្នកមុខមកក្រំបើគេអត់មានកំហុសទេគេត្រូវ100%មានកាមេរ៉ាមានអីទៀតធ្ងន់ហើយជួយលែងបានហើយនោះគ្រោះថ្នាក់ប៉ុណ្ណាដល់ពេលប៉ះអ្នកទុនខ្សោយទៅគ្នាពិបាកប៉ះអ្នកទុនខ្សោយបើថាប៉ះអាសៀវទៀតអាសៀវគ្នាចេញពីណាទៅណីនោះប៉ះពួកអានោះទៀតដាក់បន្ទុកលើឯងមកឯងជីកបង្ហោះឯងជីកជ្រែឯងជីកស្អីស្អីគាត់ចេះគាត់ចេះថាគាត់ចេះទម្លាក់បន្ទុកឯងឯងជីកសាហាវណាស់អូនឯងឯងជីកសាហាវណាស់ឯងកុំនិយាយនិយាយមកអញនិយាយស្រួលមកអញឯងឯងជីកសាហាវណាស់អញឃើញឯងជ្រែឯងកាច់ឆ្កេះយូស្អីទេស្អីទេគាត់គាត់និយាយអាហ្នឹងលក្ខណៈបើគាត់ប៉ះចំស្ទៀវគាត់បុកមួយស្ទៀវហើយដល់ពេលគេមកឃើញបងប្អូនយើងប្រជាពលរដ្ឋយើងមកឃើញទម្លាក់បន្ទុកទៅលើអាគ្នាហ្នឹងអានេះសក់រឿងក្រហមក្រហមនឹងប្រៅប្រៅនឹងចោះអង្វលមួយចេះផងមានអីទៅបុកឡានគេតាមពិតឡានគេបុកវាសោះហ្នឹងហើយដល់ពេលគេមកឃើញវាចឹងចង់មកថាក្មេងស្ទៀវលក្ខណៈថាគុណសម្បត្តិវាតិចអាគុណវិបត្តិហ្នឹងវាច្រើនលក្ខណៈថាអារឿងល្អអាស្ទៀវបញ្ហាស្ទៀវហ្នឹងសាក់កវេមកវាមចោះកង្វិលហាយឡាយសក់ចាក់សក់ចាក់អីហ្នឹងគេចាស់ចាស់គាត់នឹងលេខឃើញទោះជាយើងត្រូវក៏ដោយគេមើលងាយយើងតែមកវាអត់មានលក្ខណៈថាវាអត់មានអីវាអត់មានអំណោយទានឲ្យគេអាណិតណាអាហ្នឹងថាខ្ញុំផ្ដាំទៅក្មេងៗបងប្អូនយើងមកជិះបានជិះទៅទោះជាយើងត្រូវក៏ដោយចាស់ចាស់ខ្លះគេឃើញមើមមើមគេគេមិនមាត់គេមិននិយាយទេគេដឹងថារឿងហ្នឹងអាចយកដូចធေါ်អញ្ចឹងគេដឹងថាយើងអ្នកត្រូវក៏ដោយគេមិននិយាយគេមាត់គេមិនលក់មាត់រើគេដើរចេញគេស្អប់គេឃើញកង្វល់យើងឃើញសាក់យើងនៅលើខ្លួនគេឃើញពណ៌សក់យើងចាស់ចាស់ខ្លះគាត់ឃើញអត់ចូលចិត្តមកគាត់សួរគាត់គាត់ថាមិនដឹងឲ្យយើងមិនដឹងមិនដឹងគាត់ដើរចេញទោះជាដឹងថាយើងអាចយកដូចធေါ်ក៏ដោយអាហ្នឹងវាវាមានចំណុចអវិជ្ជមានណាអារឿងកង្វល់អារឿងសក់ក្រហមអារឿងសាក់កវេងក្បាលពេញដៃពេញខ្លួនហ្នឹងជាអត់សូវមានអ្នកអាណិតទេព្រោះខ្ញុំខ្ញុំឃើញក៏ខ្ញុំមិនមិនហ៊ានទៅចលក់មាត់រើមិនហ៊ានទៅនិយាយមិនហ៊ានទៅនិយាយជាមួយដែរលក្ខណៈមិនក៏ខ្លាចគាត់ធ្វើអីយើងលក្ខណៈថាបើមានបញ្ហាទោះជាដឹងថាអ្នកឯងយល់ធម៌ក៏ខ្ញុំអត់អត់ហ៊ានទៅចូលទៅចិត្តដែរខ្ញុំនៅនៅឆ្ងាយអត់ហ៊ានចូលចិត្តទេប៉ុន្តែបើស្ទៀវមែនប៉ុន្តែសក់ស្អាតសក់សិតស្អាតរបៀបដូចសិស្សសាលាសម្លៀកបំពាក់សមរម្យមុខមាត់សមរម្យអត់មានសាក់អត់មានអីកវែងកវាមលើខ្លួនទេខុសមើមើមក៏ចាស់ចាស់ចូលទៅអាណិតជួយនិយាយអាហ្នឹងរឿងពិតណាបងប្អូនមិនមែនលេងសើចទេចាស់ចាស់ចូលទៅជួយនិយាយចូលទៅធ្វើសាក់សីទោះជាយើងបើករឿងលឿនក៏ដោយអាឡានណាបើកបុកអញ្ចឹងទៅក៏គាត់ជួយបធូរបថយដែរមាត់មនុស្សមិនធម្មតាទេមាត់មនុស្សចូលទៅជួយមួយម៉ាត់មកកម្នាក់តែអូននេះជិះមកពីនោះនេះជិះមិនសូវជាលឿនអីទេជិះមកអាឡាននេះគាត់បើកលឿនពេកគាត់ឬថាគាត់បើកមកគាត់មកដល់ទាំងហ្នឹងគាត់បត់ឆ្វេងប៉ុន្តែគាត់អត់បានវាយភ្លើងឬក៏គាត់បត់ឆ្វេងតែគាត់បើកភ្លើងសញ្ញោស្ដាំហ្នឹងណាលក្ខណៈមួយម៉ាត់មកកម្នាក់អមរឹសមួយម៉ាត់មកកម្នាក់ចេះចេះតែជួយសម្រាលឲ្យយើងទោះជាដឹងថាយើងខុសក៏ដោយអាហ្នឹងបើយើងក្មេងលក្ខណៈមើលទៅដូចសំរុំ ប៉ុន្តែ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 ឃើញសក់ក្រហមកវៃក្វាមសក់កវៃមកក្វាមពេញខ្លួនហើយជាស្ទាយចាស់កង្វិលសោះអីនេះហើយឃើញដឹងថាយើងអយុធធម៌គាត់មាត់នេះគាត់ដើរចេញគាត់ដើរកិច្ចឲ្យឆ្ងាយទៅព្រោះអ្នកកសែនអីសួរគាត់កិច្ចមិនតាន់គាត់ថាអត់ដឹងខ្ញុំខ្ញុំអត់ដឹងដែរឃើញសុកសុកឃើញបុកអីចឹងទៅអាគាត់មិនចូលចិត្តយើងយើងដឹងថាយើងអយុធធម៌យើងដឹងថាយើងមិនមិននេះមិនខុសទេយើងត្រូវហើយតែយើងមានអាចំណុចអាក្រក់អាក្រក់ពីខាងក្រៅហ្នឹងគាត់មើលទៅគាត់មិនចូលចិត្តហ្មងអាហ្នឹងរឿងពិតណាបើថាបងប្អូនកូនក្មួយកុំអារឿងហ្នឹងវាអត់រីកចម្រើនទេគ្មានអ្នកណាគេទៅសៅអូយអាអូនហើយអូនសាក់អូនអីក៏ស្អាតម៉ែគេដល់មកអូយស្អាតណាគេមកដល់ហើយសក់ក្រហមសក់ស្អាតណាសក់សក់អូនឯងស្អាតសក់វែងហើយស្អាតហើយកង្វល់កង្វល់អូនឯងស្អាតណាវាវាកម្រវាកម្រអ្នកណាមករសើយើងចឹងណាប៉ុន្តែបើបើក្មេងស្ទាវស្ទាវដូចគ្នាវាទៅសើវាឃើញទៅសាក់នឹងចាក់ណាចង់ចាក់ដែរសក់នឹងទម្លាក់មកឃើញសក់ចឹងស្អាតសក់សក់នឹងស្អាតណាចង់ទុកសក់ចឹងដែរសក់សក់ប្រវីអានោះស្ទាវស្ទាវគ្នាគេទៅសើបើចាស់ចាស់គាត់មិនទៅសើទេហើយបើបើចាស់ខ្លះមិនទៅសើហើយមិនជួយយើងហើយមកជន់ផលិតទៀតឃើញគាត់មិនចូលចិត្តណាហើយគាត់មិនចូលចិត្តអាហ្នឹងតាមពិតចិត្តយើងក្នុងវាមិនចឹងទេចិត្តយើងយើង slow បូតយើងល្អធម្មតាហ្នឹងលក្ខណៈថាយើងអ្នកខ្លះអាចគាត់ slow គាត់ល្អជាងក្មេងផ្សេងផងប៉ុន្តែអាភាពខាងក្រៅរបស់គាត់គឺគេមិនចូលចិត្តឃើញសក់គាត់ឃើញសាក់គេឃើញកង្វល់ហ្នឹងគេអត់ចូលចិត្តគេអត់ចូលចិត្តគេគេទៅគេជន់ផលិតថែមមកអាហ្នឹងរឿងចាស់ចាស់រឿងមនុស្សយើងគឺចឹងកុំថាងកុំមើលតែមនុស្សតែសបកក្រៅអាទ្រឹស្ដីគឺត្រឹមត្រូវកុំមើលមនុស្សតែសបកក្រៅគឺមើលតែសបកក្រៅយើងមើលអត់ដឹងទេប៉ុន្តែមនុស្សភាគច្រើនគឺគេនៅតែមើលសបកក្រៅប៉ុន្តែអាពាក្យថាកុំមើលមនុស្សតែសបកក្រៅហ្នឹងអាហ្នឹងតើយើងប្រើគំនិតលក្ខណៈយើងប្រើគំនិតសិនយើងប្រើគំនិតគិតគិតសិនអាហ្នឹងបានថាយើងយើងគិតថាអាចចេះអាចចុះអាចគ្នាមិនមែនខុសតិចអញ្ចឹងទេអាចគ្នាមិនបានធ្វើអញ្ចឹងទេអាចគ្នាគ្មានកំហុសអាហ្នឹងតើគេប្រើគំនិតបានថាមិនត្រូវឲ្យមើលមនុស្សតែសបកក្រៅប៉ុន្តែបើថាមិនទាន់ប្រើគំនិតទេគឺកលេចមកឆាច់ទៅតែខ្ញុំអញ្ចឹងកលេចឃើញឆាច់អញ្ចឹងឃើញសក់ឯងឃើញសាក់ឯងនៅលើខ្លួនឃើញកង្វល់ឯងហ្នឹងខ្ជិលខ្ជិលខ្ជិលឲ្យទៅណាទៅណីទៅអាសងគេទៅមកទៅតាមដំណើរទៅឲ្យគេចាប់ដាក់គុកទៅអញដឹងដែរមើលដំណើរដំណើរពួកឯងអាហ្នឹងចំពោះកំណត់មនុស្សដូច្នេះសូមបងប្អូនកូនក្មួយគិតខ្លួនឯងឡើងវិញបើថាធ្វើអញ្ចឹងល្អក៏ធ្វើទៀតទៅតែបើថាធ្វើអញ្ចឹងវាអត់ល្អយើងកាត់បន្ថយទៅយើងធ្វើខ្លួនសាមញ្ញសាមញ្ញធម្មតាទៅគេដូចតែឯងទៅច្រឡំគេច្រឡំឯងទៅបើថានិយាយយូរយូរទៅចេះតែខ្លាយបងប្អូនចេះតែនិយាយរឿងគ្រោះថ្នាក់ចរាចរណ៍វាចេះតែខ្លាយដោយសារវាមានរឿងមួយទៀតវាប្រហែលនឹងដែរវាប្រហាក់ប្រហែលនឹងរឿងនឹងដែរគាត់ថាក្មេងនឹងបុកគាត់ហើយគាត់និយាយមកគាត់និយាយដាច់ដាច់ម៉ាត់ម៉ាត់អាចថាគាត់និយាយត្រូវប៉ុន្តែចូលអាចមិនប្រកាសថាត្រូវជួនកាលគាត់ស្អប់គាត់មិនចូលចិត្តឡានគាត់ល្អដែរគាត់ជិះមកប៉ះគ្នាជាមួយអាក្មេងហ្នឹងហើយអាក្មេងមើលមើលសក់វាសក់វាទម្លាក់សក់ចេះហើយវាវាវាចោះកវលចោះអីប៉ុន្តែខ្ញុំដឹងដល់មានសាក់អត់ទេដល់ពេលប៉ះហើយវារត់វារត់រត់មិនតាន់គាត់ចុះលឿនគាត់លះគាត់លះដូចថារបៀបជាប់ស្អីជាប់ប៉ះទៅរបៀបដូចគៀបជាប់ដួលម៉ូតូទៅគៀបជាប់ជើងឬក៏ល្មិចទេរត់រត់អត់តាន់រត់តាន់គាត់លឿនគាត់ចុះគាត់ចុះទៅដកសោទុកគាត់ថាអាអូនឯងនឹងខ្លាំងណាស់អត់បានទេមិញហើយមិញឯងមិញហ្នឹងឯងជ្រែអញឯងចាក់ចេះចាក់ចេះគាត់និយាយឯងចាក់អញឯងទៅចេះទៅចេះឯងសាហាវណាស់ហ្នឹងអញតាមឯងតាន់ហ្នឹងអញអញចេះដកសោទុកអញចាប់ឯងបានមិញហ្នឹងឯងឯងជាប់ជើងឯងដកជើងអត់អត់តាន់ឯងរត់អត់រួចបើសិនជាឯងរត់រួចឯងរត់រួចណាអាហ្នឹងមួយចានទឹកមួយចានគោកហើយអញមិនដឹងទៅតាមឯងណាទេមានតាមលើផ្លូវចានទឹកចានគោកហើយតាមដំណើរទៅអាហ្នឹងមានមានតាមឯងតាមវិធីហ្នឹងឯងលឿនណាស់មិញឯងឯងសាហាវណាស់មិញគាត់និយាយអញឃើញឯងបើសិនជាមនុស្សចាស់អញលើកលែងឲ្យមនុស្សចាស់អីចឹងអញលើកលែងឲ្យអញអញអត់ខ្វល់អត់រវល់ទេរឿងប៉ុណ្ណឹងប៉ុន្តែអញឃើញឯងសាហាវណាស់មិញសាហាវណាស់ហ ហើយខ្ញុំឃើញសក់វារឿងធ្លាក់មកចេះហើយវាចោះរឿងចោះកង្វល់ប៉ុន្តែដូចអត់ដឹងមានសាក់អត់ទេហើយឃើញរូបរាងកូនក្មេងបុកឡានគេដូចក៏ពិតអាកតពលខាងហើយទៅត្រូវអាយ៉ាន់ទៀតហើយគាត់ថាឲ្យទេហៅក្រុមគ្រួសារម៉ែឪបងប្អូនមកចាំមើលបងប្អូនក្រុមគ្រួសារវា មានយុទ្ធសាស្ត្រអីនិយាយមួយគាត់គាត់និយាយស្អាតអស់គាត់បងនោះមិនធម្មតាគាត់និយាយមកយើងចេះដឹងមកគាត់ហើយដំណើរតំណែងគាត់គាត់ស្អប់ស្ទាវទៅហ្មងគាត់សម្ដីសម្ដៅគាត់និយាយហើយមកខ្ញុំមើលចិត្តគាត់មិនអាក្រក់ទេមនុស្សមិនមែនចិត្តអាក្រក់ទេសម្ដីសម្ដៅគាត់និយាយមិនមែនចិត្តអាក្រក់ដោយពួកអាអ្នកមានខ្លះទេអាអ្នកមានខ្លះសម្ដីអាក្រក់ចុះមកជេរចុះមកស្អីស្អីគាត់អត់និយាយចឹងទេប៉ុន្តែខ្ញុំមើលចេតនារបស់គាត់មើលទឹកចិត្តរបស់គាត់គាត់អត់ចូលចិត្តក្មេងស្ទាវគាត់ស្អប់ក្មេងស្ទាវគាត់ថាឯងមិនសាហាវណាស់ឯងសិតចេះស្អីស្អីស្អីឯងចាក់សម្បើមណាស់អញដកសោទុកតន់អីអាតាមឯងនឹងតាមណាទេតាមឯងមិនតន់ទេលើផ្លូវហ្នឹងហើយតាមមិនតន់មែនឡានតាមអត់តន់ឡានទៅស្ទះបន្តិចគឺស្ទះហើយតែបើថាលើផ្លូវត្រង់ដូចគ្នាផ្លូវស្លាស់មិនតន់ឡានទេប៉ុន្តែបើថាតែកលុកកលៀនបន្តិចវាទៅបាត់ហើយឡានធំតាមវាមិនតន់អញ្ចឹងបើថាខ្ញុំខ្ញុំស្ដាប់បងនឹងនិយាយខ្ញុំអស់សំណោចហើយក៏ដាច់រឿងចូលមកនិយាយប្រាប់បងប្អូនទៅអារឿងខ្លះសបកក្រៅយើងគេស្អប់អាសបកក្រៅហ្នឹងអាខាងក្នុងរបស់យើងវាមិនគេអត់នេះទេគេអត់គិតគេអត់ដឹងទេគេមើលអត់ឃើញទេលក្ខណៈគេមើលមកផ្លិតគេមើលសបកក្រៅហ្នឹងសិនតែចិត្តនៅក្នុងយើងមនុស្សល្អមនុស្សចេះជួយយកអាសាមនុស្សចេះសំគួររំទុំសភាពរៀបសារជាមួយចាស់ទុំជាមួយបងប្អូនជាមួយញាតិមិត្តជាមនុស្សល្អមិនក៏ដោយជាក្មេងល្អមិនក៏ដោយប៉ុន្តែអាតែស្បកក្រៅហ្នឹងខាងក្រៅហ្នឹងមិនល្អគេមើលមកផ្លែគេគិតហើយគេគិតតាមហ្នឹងហើយដូចបងហ្នឹងម្នាក់ហ្នឹងខ្ញុំខ្ញុំឃើញគាត់និយាយមនុស្សគាត់និយាយរឿងចេះដឹងហើយក៏មិនមែនមនុស្សចិត្តអាក្រក់ដែរមិនមែនគាត់ដេញដៅគាត់ចិត្តអាក្រក់អីទេប៉ុន្តែគាត់និយាយនៃគាត់គឺស្អប់ក្មេងស្ទាវមកស្អប់អាក្មេងរឿងរឿងពីលាវ៉ាសែហ្នឹងរឿងយ៉ាងណាស្ទាវស្ទាវមិនពីស្ទាវស្ទាវបងប្អូនយល់ហើយរឿងស្ទាវស្ទាវហ្នឹងគាត់អត់ចូលចិត្តដូច្នេះបងប្អូនកែបានគឺកែទៅបើថាកែមិនបានទេក៏ធ្វើទៀតចោះតាមដំណើរខ្ញុំអត់ខ្វល់ទេ យកចេះនិយាយលេងទេហើយកុំជេរខ្ញុំខ្ញុំនិយាយតាមសាច់រឿងទេbye bye ជំរាបលា។